បាទជម្រាបសួរបងប្អូនសាជាថ្មីម្ដងទៀតដែលចូលទស្សនាវីដេអូខ្ញុំបាទទាំងអស់គ្នាទីមេត្រីឥឡូវនេះខ្ញុំធ្វើដំណើរមកដល់បាទគឺផ្លូវបំបែកទៅខាងឡែមហ្នឹងបងប្អូននៅលើផ្លូវលេខ106ហ្នឹងនៅខាងកដលតាហែណាបាទគឺផ្លូវបំបែកទៅខាងឡែមតែខ្ញុំអត់បានទៅខាងឡែមទេគឺខ្ញុំឆ្ពោះទៅខាងបាទសំណង់ទឹកអូដូនពៅបាទគឺសំណង់ហ្នឹងគឺនៅលើបងប្អូនគឺសំណង់ហ្នឹងគឺនៅលើគេតែបំបែកទៅខាងស្រុកមង្គលបរិយនេះគឺគេដាក់ផ្លូវនេះអូដូនពៅនិងភូមិ30បងប្អូនភូមិ30នោះគឺទៅខាងឡែមណែបាទឡែមច្រកព្រំដែនថៃអញ្ចឹងនេះឡាននេះដានមកពីថៃហ្មងនេះបាទមកច្រកព្រំដែនបងប្អូនពីឡែមអញ្ចឹងខ្ញុំមកធ្វើដំណើរបត់ស្ដាំទៀតខ្ញុំទៅខាងត្រង់តែម្ដងបងប្អូនបាទគឺបត់ស្ដាំនេះគឺទៅខាងឡែមបាទបងប្អូនស្ដាំបាទទៅខាងឡែមបាទអញ្ចឹងខ្ញុំមកទៅខាងឡែមទៀតខ្ញុំបន្តដំណើរទៅមុខហូឡានមកច្រើនខាងឡែមបាទបន្តដំណើរដើម្បីទៅថតនៅទិដ្ឋភាពតាមដងផ្លូវបងប្អូនមើលផងដូចជាកន្លែងសំណង់ទឹកដែលធំបងប្អូនគឺសម្រាប់ប្លែងទៅទឹកប្លែងទៅពីនឹងគឺទៅខាងដល់បាទស្រុកបវលហើយនឹងទៅខាងព្រួយមកព្រៃខ្ពស់បាទព្រៃខ្ពស់បន្ទាប់មកគឺដល់បាទរហាត់ទឹកពោពីដើមបងប្អូនបាទគឺសំណង់ពោពីដើមគឺនឹងឯងបងប្អូនបាទអញ្ចឹងខ្ញុំធ្វើដំណើរថតតាមផ្លូវបងប្អូនមើលផងនេះផ្ទះបងប្អូនជាប្រវត្តិរឿងរបស់តាមដងផ្លូវហ្នឹងបាទផ្លូវនេះអាចចាក់ទៅខាងអាងទឹកកពីងពួយបានឬក៏ទៅខាងប៉ៃឡុនក៏បានដែរបាទអញ្ចឹងផ្លូវកស៊ូទេបងប្អូនបាទតែផ្លូវខាងកពីងពួយហ្នឹងក៏ផ្លូវដីក្រហមទេបងប្អូនជិះខ្ញុំមកថតបង្ហាញចែកជូនដល់បងប្អូនទាំងអស់គ្នាទស្សនាបាទនៅវីដេអូក្រោយក្រោយដែរបងប្អូនអំពីទិដ្ឋភាពនៅតាមដងផ្លូវចេញពីខាងអូដូនពៅទៅខាងអាងទឹកកពីងពួយក្រែងបងប្អូនចង់ដឹងចង់ឃើញថាផ្លូវពិបាកឬក៏មានការអភិវឌ្ឍមិនឬក៏ស្រួលយ៉ាងណាគឺបងប្អូនបានទស្សនានៅវីដេអូក្រោយបាទឥឡូវខ្ញុំធ្វើដំណើរចេញពីបាទផ្លូវបំបែកហ្នឹងទៅខាងនេះបងប្អូនទៅខាងបាទសំឡងទឹកអូដូនពៅចង់ថតទឹកឲ្យបងប្អូនមើលថាទឹកព្រោះជារៀងរាល់ឆ្នាំគឺខែនេះគឺទឹកច្រើនតែឆ្នាំនេះគឺអត់ទាន់មានទឹកអញ្ចឹងនៅក្នុងខែនេះទី23ខែកក្កដាឆ្នាំ2024នេះមិនដឹងថាទឹកនៅលើនឹងច្រើនប៉ុណ្ណាបងប្អូនបាទអញ្ចឹងតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាហើយខ្ញុំនឹងបង្ហាញពីផ្លូវចូលទៅសំឡងតែម្ដងដោយសារសំឡងនឹងក៏បងប្អូនយើងក៏មិនសូវស្គាល់ដែរបាទគឺមកជិះតាមផ្លូវនឹងមកគឺមានតែផ្លូវកស៊ូគេអត់ដឹងថាផ្លូវចូលតាទេព្រោះគេអត់បានដាក់ផ្លាកហ្នឹងផ្លូវចូលសំណង់ផ្លូវទេបងប្អូនគឺដល់យើងស្គាល់បានដឹងបានដឹងផ្លូវចូលបាទហើយស្រូវអូទឹកច្រើនតែបងប្អូននេះបាទទឹកច្រើនបងប្អូននេះបាទទឹកមួយជួរនេះគឺទឹកច្រើនគួរសមដែរតាមស្រែមានទឹកគ្រប់ស្រែតែម្ដងបាទឥឡូវនេះគឺផ្លូវនេះគឺផ្លូវកស៊ូជិះស្រួលទេបងប្អូនគឺអត់ពិបាកទេមកជិះមកនេះមករៀនថ្ងៃតិចបងប្អូនបាទបាទជាងធម្មជាតិតាមសងខាងផ្លូវគឺល្អមែនទែនបងប្អូនប្រសាមានភ្លៀងធ្លាក់ខែនេះខែវស្សាផងគឺមានភ្លៀងធ្លាក់អញ្ចឹងបងប្អូនបាទខែនេះគឺទឹកតិចមែនទែនអូផ្លូវនេះមានផ្លូវបំបែកមួយដែរបាទតែដល់ថាបំបែកតាទេបងប្អូនបាទចឹងផ្លូវបំបែកទៅខាងសំណង់ទឹកនោះក៏ដូចអញ្ចឹងដែរបងប្អូនគឺផ្លូវបំបែករៀងដីក្រហមដែរបាទឡើងអត់ទាន់ដល់ទេបងប្អូនជិតដល់ហើយបាទយើងមើលទិដ្ឋភាពតាមដងផ្លូវផ្ទះបងប្អូនជាប្រវត្តិរឿងអូផ្លាធំប៉ុណ្ណាណៃបងប្អូនហ្គេតស្បឺតប៉ុណ្ណាណៃបាទឮថាតិចតិចក៏រើផ្លាស្រាបៀស្រាអីចាញ់ហ្នឹងបងប្អូនបាទយ៉ាមានអស់មានអីទុកសម្រាប់
ខែទឹកលិចដែរតើបងប្អូនជួនេះក៏ទឹកលិចដែរបងប្អូនណាទឹកខែទឹកចំនួនជន់លិចលិចខ្លាំងដែរជួនេះតែលិចដល់ផ្លូវជាតិទេបងប្អូនគឺលិចត្រឹមតែផ្ទះបងប្អូនដែលទៀបទៀបដីទៀបទៀបបាទចឹងដល់មុខនេះគឺមានសាលារៀនមួយសាលារៀនអីចេះមើលសិនហើយផ្ទះបងប្អូនយើងជួនេះមានតូចមានធំមកអូសាលារៀននៅខាងណាសាលារៀននៅខាងឆ្វេងដែរអាគឺសាលារៀនវិទ្យាល័យឯងសាលាបឋមសិក្សាអនុវិទ្យាល័យតាហែនបងប្អូនអញ្ចឹងយើងធ្វើដំណើរទៅមុខទៀតនៅដល់ភូមិតាហែនអាឃុំក្ដុលតាហែនស្រុកបវលខេត្តបាត់ដំបងអូមានឡានដឹកថ្មដីមកពីណាដល់ភ្នំដែលបានថតទីតាំងនេះបងប្អូនមើលទេនៅទស្សនវិជ្ជាតាមដងផ្លូវអញ្ចឹងបងប្អូនឥឡូវខ្ញុំជិះមកគឺជិះយឺតៗដើម្បីថតទស្សនវិជ្ជាតាមដងផ្លូវបងប្អូនមើលព្រោះគេរោអស់ទុកម្ដុំម្ដុំមុខផ្ទះស្រាច់នេះមកឥឡូវយើងឃើញមានដល់ទីតាំងនេះអស់ផ្ទះហើយដល់ចំការដំឡូងហើយចិត្តដល់ផ្លូវបំបាយចូលទៅខាងសំណង់ទឹកអូដុនបៅហើយបងប្អូនអរសាតែបន្តិចទៀតទេតិចហួរផ្លូវព្រោះស្រាប់ជិះហួរបងប្អូនគាត់ស្គាល់ខ្ញុំមកម្ដងទើបស្គាល់លើកទី1ក៏មុនតែខ្ញុំបង្ហាញវីដេអូឲ្យបងប្អូនមើលហ្នឹងអាហ្នឹងទឹកអត់សូវមានបងប្អូនណៃគឺទឹកច្រើននេះបាទព្រោះទឹកនៅខាងក្រៅមានច្រើនហើយបាទអញ្ចឹងជិតដល់ផ្លូវចូលហើយអូមានផ្ទះទឹកចោលទៀតអានេះយើងវាយផ្លោចអូនេះផ្លោចូលហើយមកឥឡូវយើងដល់ផ្លោចូលហ្នឹងបងបាទផ្លោចូលគឺមានតែលៀងម៉ូតូមួយបាទអញ្ចឹងមានឲ្យម៉ូតូគេមកផត់មួយសិនបងប្អូនឲ្យចាំម៉ូតូគាត់ប្រឆ្លងទៅបាទនេះគឺផ្លូវចូលសំឡងទឹកអូដូនបៅបងប្អូននេះបាទឥឡូវយើងដល់ផ្លូវចូលផ្លូវស្រួលទេបងប្អូនមកគឺផ្លូវគ្រួសក្រហមទេបាទចឹងខាងអ្នកថតបាទវីដេអូអីហ្នឹងអាចមកថតបានគឺសំឡងទឹកអូដូនបៅបាទឥឡូវយើងបង្ហាញផ្លូវចូលមកពីខាងស្រុកបវលចេញពីខាងផ្លូវបបែកមកពីខាងឡែមទៅខាងឡែមហ្នឹងយើងមកត្រង់មកយើងឃើញមានកន្លែងលាងម៉ូតូកន្លែងលក់ភេសជ្ជៈឯនោះខាងមុខហើយហើយមានផ្លូវបាទនេះផ្លូវដូចខ្ញុំបង្ហាញហ្នឹងបាទចូលមកតាមនឹងមកគឺជីប្រហែលជា1គីឡូជាងហ្នឹងបងគឺដល់សំឡងទឹកហើយបងបាទគឺដល់សំឡងហើយចឹងមកនេះគឺរៀងភ្លៀងភ្លៀងពីយប់មិញនេះបានមានជាបាទផុកផ្លូវហ៎បងចឹងខ្ញុំជីក្នុងឡានរៀងបាំងនេះឡានទៀតបងក្របឡានមកហ៎បាទអញ្ចឹងយើងជិះមកគឺមានគេធ្វើចំការធ្វើអីនៅខាងឆ្វេងដៃខាងស្ដាំដៃគឺមានចំការតង្ហែនគឺនៅខាងឆ្វេងដៃបាទខាងស្ដាំដៃគឺចំការគេធ្វើជាទូទៅមានចម្រោះបាទចំការចម្រោះបាទអញ្ចឹងយើងចុះដល់សំឡងហើយបងប្អូនបាទតែបន្តិចទៀតទេបាទ
អាចខ្ញុំធ្វើនេះដើម្បីបង្ហាញប្រយបងប្អូនដែលចង់មកលេងកំសាន្តចង់មើលសំណង់ហ្នឹងក៏អាចមកបានតាមវីដេអូដែលខ្ញុំបានបង្ហាញហ្នឹងបាទឥឡូវយើងធ្វើដំណើរដល់នេះគឺមានឃើញបកគោលបាក់សញ្ញាឲ្យយើងប្រុងប្រយ័ត្នអីចឹងណាបាទមានអូមានស្ទឹងមួយសារនេះច្រកច្រកទឹកហើយយល់តែអត់មានទឹកចឹងមកចង់តែច្រកទឹកហ៎បងប្អូនចឹងអាកន្លែងច្រកទឹកនេះគឺទឹកហូរទៅខាងកំពីងពួយបងប្អូនអូទឹករៀងស្រក់បន្តិចចឹងបាទហូរទៅខាងកំពីងពួយបងប្អូនទឹកហូរទៅខាងកំពីងពួយចឹងទឹកអាងកំពីងពួយក៏ហត់ធ្លាក់ទៅពីខាងណាស់ដែរបងប្អូនទៅពីខាងអូលុនប៉ៅនេះដែរបាទអាងទឹកពីងពួយចឹងទឹកកំពុងតែធ្លាក់ទៅជាបន្តបន្តបហើយធ្លាក់ទៅក្រោមផងទៅលើទៅខាងកំពីងពួយផងទៅខាងបាទខាងទីមានជ័យផងចឹងឡើយនេះគឺស្រង់ទឹកធំបងប្អូនមកឥឡូវយើងមកដល់ទីតាំងសំណង់បងប្អូនបាទអូស្ងាត់ល្អមែនពីមកដល់នេះគេដុតខ្ជុំបងប្អូនហើយធ្វើខ្ជុំធ្វើអីនេះអាចាប់នឹងសំណង់ណែបងប្អូននេះគឺបាត់ទ្វារបាត់ហើយបាទឥឡូវយើងដល់សំណង់ហើយនឹងថាមានទឹកច្រើនបណ្ណាទេខ្ញុំអត់ទាន់បានចោះដល់បងប្អូនតាមបាទឡោះចោះទៅមើលសំណង់របស់គេបាទបាទបងប្អូនឥឡូវខ្ញុំដល់សំណង់ទឹកអូដូនប៉ៅហើយដែលបាទដែលស្ថិតនៅក្នុងឃុំក្រដតាហានស្រុកបវលខេត្តបានវងអញ្ចឹងខ្ញុំជិះមកតាមផ្លូវថតទឹកពីតាមដងផ្លូវបងប្អូនមើលហើយឥឡូវយើងមកមើលស្ថានភាពទឹកនៅខាងលើបងប្អូនអាទឹកនេះគឺហូរទៅខាងនេះបងប្អូនទៅខាងរហូតដល់បាទមង្គលបរិយស្ទឹងមង្គលបរិយគឺទៅតាមនឹងបងប្អូនគឺទាំងអូទឹកគេបាក់ទៅមកច្រកតែកម្លាំងខ្លាំងគ្រាន់បាទបងប្អូនបាទទឹកគេបាក់ទៅមកច្រកទេតែកម្លាំងខ្លាំងគ្រាន់បាទនេះបាទអញ្ចឹងទឹកទៅដល់ទីរំស្រុកបវលបងប្អូនឃើញនៅសំណង់នៅបវលខ្ញុំថតបង្ហាញបងប្អូនវីដេអូមុនហ្នឹងបាទគឺទឹកហូរពីណែទៅបាទហើយខាងកំពីងពួយបាទទឹកកំពីងពួយក៏ទៅតាមនឹងដែរបងប្អូនបាទកំពីងពួយបាទនៅកំពីងពួយក៏ទឹកចេញទៅពីខាងអូដូនប៉ៅនេះដែរបាទឈើក៏ទឹកធ្លាក់ពីលើភ្នំផងហើយផងមកតែភ្លៀងអញ្ចឹងបាទត្រូវទៅឡៃអាងស្តុកទឹកកំពីងពួយបាទអញ្ចឹងទឹកហូរខ្លាំងហើយមានកំទេចឈើកំទេចទីឈើច្រើនដែរទឹកវាអាចពីមុនអាចដល់ដែរបងប្អូនទឹកទឹកវាឡើងដល់ដែរហ៎បើទឹកឡើងខ្លាំងទេបងប្អូនបាទនេះកំពុងតែហូរមកវូគឺបើទៅមកច្រកទេបងប្អូនបើខ្លាំងក្រត់បាល់ហ្នឹងបងប្អូនមិនបើតិចណាបងប្អូននេះបាទបងឃើញនេះបាទទឹកមួខ្មាញ់ទៅនេះគឺច្រើនគួសមបងប្អូនមិនថាជាច្រើនណាស់ណាច្រើនគួសមអាចបាទស្រោចស្រពបងប្អូនយើងនៅខាងក្រោមបានណាបាទជើងសប្តាហ៍មានតែមកបងមកស្ទូចត្រីហ្នឹងបងបងដូចបានទេឬណាបងទៅទឹកធំអញ្ចឹងមកទឹកច្រើនអញ្ចឹងទឹកហូរខ្លាំងបងប្អូនបាននៅខាងក្រោមខ្ញុំឡើងទៅមើលខាងលើបងប្អូនមើលសិនហើយសិតតែតិចកំទីសម្រាមឈើបាទដើមពីងពងនេះដើមពីងពងដើមវិស័យមកពីណាពីណីបងប្អូនគឺសិតតែហើយមានស្ទូចអីមកនោះមានតែស្ទូចបងអត់មានទេបាទអញ្ចឹងគេទី23ខែកក្កដាឆ្នាំ2024ទឹកហូរវូទៅដល់បងប្អូនមកច្រកគេបាត់ទៅមកច្រកទេបងប្អូនទៅមកច្រកទេនេះហើយមានតិចទីឈើវល់ទៅមកទៅមកនេះបងវាទៅក្រោមទៅណាទេពីនោះទៅហ្នឹងហើយបងប្អូនអាគឺវាទៅណាទេវាចង់សាទឹកហូរបងទឹកហូរមកពីខាងណោះវាវល់ទៅខាងណោះបាទវល់មកខាងណោះឬក៏វល់មកជុំវិញមកដល់ហើយវិញ
បាទអញ្ចឹងនេះស្ទូចក៏ចាប់ផ្ដើមស្ទូចមកស្ទូចបដាបដាហើយហើយអ្នកថតចាប់ផ្ដើមមកថតដែរបងប្អូនផ่านដើម្បីថតបង្ហាញចាប់ផ្សាយបងប្អូនយើងនៅខាងក្រោមដឹងអញ្ចឹងអាទឹកចាប់ផ្ដើមមានហើយនៅខាងក្រឹកលើនេះមានតែមនុស្សជាសូវជាខ្លាំងមែនទែនទេគឺមកល្មមប្រើបាទគឺអត់សូវខ្លាំងទេបាទអញ្ចឹងទឹកហូតបកច្រកតណបកច្រកតខាងនោះអូឥឡូវមានគាត់ដាក់បដែតហងទៀតបងប្អូនបាទគាត់មើលគាត់បដែតមុំសិនបងប្អូនថាបានអត់ចាស់បដែតតែឯងបាទជឹងបងប្អូនយកគាត់ឲ្យតែមានទឹកគឺគាត់រោត្រីបងប្អូនគាត់រោត្រីស្រាប់បាទចិញ្ចឹមជីវិតចឹងណានៃសាប់ត្រីបងប្អូនទៅគាត់បដែតចាស់បដែតមុំមើលគាត់បដែតមុំសិនបានទេអ៊ំបានអួយមិញអូបើសុំមានត្រីអូមានត្រីធំជាងមងចំអត់ទេទៅមកគាត់មើលខំមានមួយយកអាខំបានដែរត្រីបណ្ដាខំមានមួយក្លាំពើយ៉ាងចាប់វាត្រីវាតូចតូចឬមិនហ៎ត្រីធំជាងមងចំត្រីធំជាងមងទៀតធំជាងមងចំត្រីធំជាងមងទៀតខ្លាំងហើយសមុទ្រ9មងកាត់ជើងផ្លៃហ្មងកាត់អូដល់មងសម្រាប់ប្លាយទៅវាទឹកយើងបានធ្វើតម្រូវវាអូទៅមកបដាកណ្ដាលមកដាក់ដល់មិនទៅទៅតាមពូនោះពូមកខាងណាវិញនៅខាងប្រង់អូប្រង់អូមកដល់រោងឆ្ងាយមែនក៏អត់ទៅអីគេកាលប៉ាន់ដល់ដាររោដំបងតិចតិចតែឯងអូប្រង30เนาะហូរយើងធ្វើត្រូវកាលាវាបាត់អត់ស្មាមើលអាទឹកទីកាត់ជើងអត់កាត់ផ្លៃអត់បាត់អត់បានយកមកអូយកទឹកទីមកបើល្មមត្រីឯណោះមើលលើកមកអាមានស្រួលមានស្រួលអត់ហ្នឹងហ៎អាហ្នឹងអា4ជើងវិញ4មិនជាប់ទេ5មិនជាប់អំពិលនេះហើយនៅក្នុងទាំងអស់យើងអា4អត់ជាប់ទេមានត្រីទុយទេទុយទុយហួរអូទុយទុយហួរធំធំហួរចូលចាំនឹងហើយវាចម្រោះអាហ្នឹងអូត្រីមានត្រីធំធំបើតែត្រីវាអត់ទៅពួកយើងពិបាកដាក់វាអត់មានត្រីតូចមានត្រីធំនៅណាបងប្អូនតែទូទូហួរឲ្យតែអត់ឈ្មាញ់បងបាទៅគាត់ដាក់មុងបដាចង់ជាប់ផងបាត់មួយឬក៏មិនហ៎ទៀកតែឈើរៀនគេនោះដីនេះហ៎អូធ្វើបងបាទអារៀនទៅដោះមុងដោះដាច់ត្រីអស់ដាក់ឲ្យបងប្អូនទឹក
បាទគាត់អត់គាត់ចេះតែមករោអញ្ចឹងបងប្អូនផ្សងគ្រូថ្នាក់បងប្អូនការរោលេខដាក់ទឹកហូរឡើងខ្លាំងចេះបាទលេខទឹកហូរឡើងខ្លាំងចេះគាត់ផ្សងសំណាងបាទដូរដើម្បីការចិញ្ចឹមជីវិតរបស់គាត់ណាបាទគឺដាក់មងក្នុងទឹកតែម្ដងបងប្អូនណាគឺហាមមងមិនដែរបាទជុំខ្ញុំចាំមើលគាត់មកមងសិនថាបានអត់បងប្អូនចាំមើលទៅទឹកខាងចាំមើលទឹកខាងលើបងចាំមើលទឹកខាងលើបងប្អូនខ្ញុំដាក់ទៅមើលខាងលើខ្ញុំមើលគាត់ផ្ដែតមកមកមងសិនបងក៏ដាក់មងផ្ដែតណាហៅផ្ដែតមងបាទដាក់តាមទឹកអាហ្នឹងតែទៅហើយជាងវាចាប់ដើមរសាត់ទៅម្ដងបន្តិចម្ដងបន្តិចទៅតាមគាត់នេះក៏ដាក់ក្នុងទស្សនមួយបាទចាំមើលគាត់ទាំងអស់គ្នាមកបានឆ្ងាយវិញមកបានឆ្ងាយចាំមកតរោនៅជួស្ទឹងសកែដែលទៅដល់ហើយឆ្ងាយមែនហើយជួនឃើញគេរោបានត្រីប្រហែលថ្ងៃនេះបាទឃើញគេរោបានត្រីនៅស្ទឹងសកែបាទត្រីពលត្រីពលត្រូវឯងបានបងเนาะជិះពេញពួយហើយមិនត្រូវអត់មានតាមមិនត្រូវពេញពួយអូឡើងនេះអត់មានទេតាមមិនបោត្រីប្រងអូពេញពួយទឹកវាហូរចេញមិនដឹងតើទៅពេញពួយបាទពួយអូត្រីប្រងវារួមត្រីប្រងបាទត្រីឯងក៏មានតែបានអត់ទឹកនេះដែរបានត្រីប្រងដែរឡើងនេះទឹករីងដែរតែអត់មានត្រីចាំមានអ្នកតបោទៀតតាមមិនគេដាក់អាដៃតាមមិនតែបងតាមអកាទឹកច្រើនក្នុងមុនឆ្នាំមុនហ្នឹងអត់អូអូកម្មសានេះតាមមិនបានតាមមុនគេដាក់អាដៃវាមកពីលើអូសំបានតាមឡើងនេះអត់សូវមានត្រីហ្មងអូគេគ្របអូនោះបានតានោះគេគេក្របអូនោះត្រីវានៅកុំទៅនោះចាំពេញពេលមកអញ្ចឹងមិនព្រមរកអញ្ចឹងដាក់បោយមួយដែរស្គូអត់ចាំហៅទឹកមកទៀតអូយកជួអកឡៃកំហោទៅអូបានមកត្រកមកគេបាត់ទៅបាននោះយូយូដាក់មួយយូយូដាក់មួយខ្ញុំទៅបានទៅបានខ្ញុំទៅរកអ៊ីលវិនខ្ញុំទៅបាន
ព្រោះវាស៊ឺខ្ញុំសាចូលទៅទៅស្ៀបតែស៊ឺទៅកន្លែងដាក់ពូបាទអូតៅបាននៅមកខ្សោយមកកបោយទៅបាទប្រៃបកេតៅមិនព្រមដាក់នឹងបាទចាំមើលផែនយោថាអូផ្ទះគេនឹងអញ្ចឹងមានអីផ្ទះគេនឹងភ័យគេមានណាមិនដើមគេមិនគេដាក់ខាងខាងនេះតែទៅបានតាមមកបាទបាក់កដាលវិញអូទៅដល់ណាចាក់ក្រោមទៅមើលចឹងទៅមើលខាងក្រោមណាបងម៉ោងបដាម៉ោងបដែតណាបងម៉ោងបដែតអញ្ចឹងក៏ដល់ដល់ណាទេណោះអូបងប្អូនទៅកន្លែងនេះគេស្រួលមែនទេណាបងកន្លែងសំណង់គេនេះគឺល្អមែនទេណាបងបើកន្លែងដើរមើលបងប្អូនគេសំណង់គេកន្លែងដើរស្រួលមែនទេអូស្នាមសាបងត្រៃហ្នឹងពូនេះស្រាប្រតិថ្មឲ្យមានអ្នកបោះតង់បោះអីម្ដេចក៏មិនដឹងដែរនេះបាទអានេះបោះតង់លើនេះតែពេលទឹកឡើងមកវឹបលិចដល់ឡើងតង់នេះហូរវឹងបាទអញ្ចឹងទឹកធ្លាក់ទៅខាងទីរួមស្រុកបវលទីតាំងនេះបាទទីរួមស្រុកបវលទៅខាងលវីសឿចំណោមអីគឺរហាត់ទឹកមង្គលបរិយទៅខាងក្រោមទៀតគឺទាំងអស់បងប្អូនបាទគឺទៅទាំងអស់តែម្ដងបងប្អូនបាទឡើងដល់ទីតាំងដែលបាទអូបាទដែលបានពូគាត់លើកមកអូបដាដល់ក្រោមក្រោមត្រីធំវិញបុកអត់ចត់អូបុករួចបុករួចគាត់ត្រូវកលាវិញមកសាក់ក្រោយវាធំលើនឹងមកហើយយកទឹកពីមកល្មមត្រីអូខាងក្រោមសិនដល់ត្រីបណ្ដាដល់ឆ្ងាយមែនព្រោះបណ្ដាឆ្ងាយមែនមិនគិតឈើនេះបើកុំឈើមកសាតែឯងវាគិតឈើមកអូបណ្ដាទៅតលាក់ទៅក្រោមវិញតិចចំមកថ្មធំធំមែនទេខ្ញុំដែរមកអត់អីទេតែធ្វើគេធ្វើរៀនបងបាទលេចទៅជាប់ដល់ហ្នឹងឯងអូនេះអស់ថ្មត្រឹមនេះឯងបុកទៅមួយនេះស្ងាត់ឈឹងរៀងរោមមិញអត់ឃើញរੂបបាត់យ៉ាប់អស់ត្រីធំធំពេកតូចតូចពេកចឹងយ៉ាប់ធំធំពេកតូចតូចពេកបានចូលបវលតើបូបវលដូចសំបកបានជាងហ្នឹងតាណាកន្លែងតាណាស្នងបវលហ៎អត់ឃើញមានបានទៅដល់ផងឃើញគេបងបានខ្លះខ្លះវាមិនបានច្រើនទេតែសំបកត្រីរៀលដែរហ្នឹងខ្ញុំចេញមកស្នងបវលតើមិញចឹងបាទ
ស្បោអ្នកបងស្បោអ្នកបោយណោះអូគេបោយបានទេបោយបានតិចតួចវាមិនសូវច្រើនស្បោត្រីតិចតូចនោះមិនគេដាក់មកបោយវិញមក1គីឡូជាងហ្នឹងមិនគេបោយមកយូរគេដាក់មួយដែរមិនមុខស្នងបានទៅដឹងធ្លាក់ទៅដល់ធឿនទឹកហ្នឹងស្ទឹងដល់ហើយតែអាប្រេកដែលធ្លាប់រត់ត្រីបានអត់ដល់ទេគេស្តាប់ត្រឹមសឿស្នងសឿស្នងដំពូកំទៅមើលអាកន្លែងដំពូហ្នឹងដំពូហ្នឹងក៏អត់មានទឹកអត់ដល់ទឹកវាស្តាប់ត្រឹមហ្នឹងហើយខ្ញុំមកពីនោះហ្នឹងតាអត់បានអូចាប់អត់មកទៅវារួចមានតែត្រីមានត្រីធំធំពេកធំធំពេកខ្លួនមកហើយអត់បានយកទឹកពីមករដកដាក់មកមកនេះមួយមិនបានផងត្រីធំយើងទាំងធ្វើមិនបានយ៉ាប់ទឹកប៉ុណ្ណឹងទៅលបវាទឹកពីរទឹកខ្លះបាទទឹកថ្មីថ្មីចេះប៉ុនទីក្អែកទីនេះទេខ្ញុំគ្មានបានមួយសោះអត់ ਉਹ ទៅមកមកថាអត់អត់ហើយបើថាជាប់ទាញមកមកនឹងដៃគឺគឺដល់នឹងជាប់ហើយអត់ជាប់ទេអត់មានគ្រឹះដៃអត់អត់មានទៅបដែតណាបានទៀតកន្លែងណាផ្សេងសាក់មើល5មួយជើងទៀតអត់ដឹងថាយ៉ាងម៉េចបើ5ហូតដូចអត់មានត្រីហ៎តែវាបានពិនមកវាខ្ញុំត្រង់ដែរពេញមួយមិញចូលត្រី3វាដាច់ពីទៅវិញគប់អាកន្លែងរៀនគេអូស្ដាយដាក់បងទៅអត់ឃើញមានអ្នកមកបងបងណាអត់បានទេបងប្អូនមួយស្ងាត់ជ្រាបចុំក៏បានថ្មធំធំមករៀបដល់កនេះអត់បានដែរកាត់ត្រីអត់បានទេស្លោខ្លាញ់ទឹកដល់ហើយតើពូដល់ហើយទឹកដល់ហើយតើចុះបើដល់វាដល់ចំណោមវិញហ្នឹងទឹកអូដល់ចំណោមហើយបាទចុះដល់ងាយនេះដល់ហាត់ទឹកហើយស្លោខ្លាញ់ស្លោត្រីដូចបានជាងនៅណែដល់ពូបានជាងក្នុងត្រីមកក្រោមត្រីមកក្រោមហ្នឹងតើអូទៅស្លោខ្លាញ់ទៅទឹកនឹងខ្ពងហ្នឹងតើស្មាននេះបាត់ទៅហើយម៉ោង2ហើយហ្នឹងម៉ោង2មែនទៅណាទីមិនដល់រត់បានមកហូបផ្ទះវិញវិញបាទចាំមិញមកដាក់ពីជើងបាន2គីឡូបណ្ដៃនោះពីខាងគ្រុបទៅគ្រុបគួនអូលំប៉ាងអូលំប៉ាងបាទនេះក៏បានទៅទីណាព្រោះនៅផ្ទះរត់ឈឺនៅពេលដើរអត់ឈឺដើរទៅជើងដៃយើងវាដើរមិនទូលគេហ្មងមិនដៃគេទៅរត់ទៅនៅផ្ទះរត់ខ្លួនអូមកបានរៀនគេទៅណាត្រីវាមកផ្នែកជាងនៅក្នុងទេទឹកវាហូរយឺតណាស់ហូរយឺតជាងទឹកវាមកមកទឹកបុកក្នុងខ្លាំងអញ្ចឹងបាទវាឡើងមកនេះប្រອບនេះកាលថាត្រូវ5ក៏ទៅនឹងនេះដាក់នឹងមកញ៉ាំញ៉ៅញ៉ៅអូមកយ៉ាងអញ្ចឹងទៅនៅស្លខ្លាញ់ល្អជាង
ើបាទព្រោះព្រៃស្នងព្រៃខ្ពស់ទឹកឡើងច្រើនដែរហ្នឹងគេបាក់ទៅពីព្រៃខ្ពស់ទៅស៊ឺហើយតើពេលព្រៃខ្ពស់ទៅដាក់ទៅស៊ឺហើយបាទលាក់ទៅចំណោផងហើយមកហើយត្រីបាទធ្លាក់ទៅដល់ហើយខ្ញុំជិះមកពីនោះហ្នឹងតើដាច់បាត់ហើយអើយអត់បានស្រូបុកឡើងលិចទទួលថាទៅខាងហែលមកមើលខ្លួនច្បាត់បុកលិបងតាធ្វើតម្រូវបន្លាយធ្វើតម្រូវស្ទឹងណាស្ទឹងអត់ទេស្អែកជីវែងស្អែកចាំតោះស្ដោះខ្លាញ់ទៅទឹកដល់ដល់ហើយទឹក5ដងទឹកដល់ណាស់អស់ហើយហ្នឹងវាតលាក់ពីទៅហើយទៅដល់ចំណោមហ្នឹងដល់ចំណោមនេះទេដល់ហាត់ទឹកហើយទឹកហ្នឹងស្ទះត្រឹមស្នងពោពីដើមតោខ្ញុំឡើងទៅខណោះដែរតើនេះទៅពេញពួយដែរទៅខ្លះខ្ញុំឡើងទៅខណោះដែរតើអូទៅនោះដែរបាទអឺតើមិនគាត់បើបានបាយដាក់ទីជើងបានរី2គីឡូអូយ៉ាងហ្នឹងវាធ្លៀងនីវិញបាទឥឡូវយើងឡើងទៅមើលខាងលើសំណង់បងប្អូនទៅមើលខាងលើសំណង់បាទបាទជួយគាត់មកពីឆ្ងាយពួកមកពីកប្រង់បងប្អូនដើម្បីមករកត្រីគាត់មានម៉ូតូមួយបាទអញ្ចឹងយើងឡើងទៅមើលខាងលើសំណង់វិញបាទទឹកខាងលើអញ្ចឹងខ្ញុំថតខាងក្រោមមកអីឥឡូវយើងមើលខាងលើសំណង់ខាងក្រោមសំណង់បងប្អូនបាទពួកឡើយយើងមកមើលទឹកខាងលើសំណង់វិញម្ដងបាទនេះខាងលើសំណង់បងប្អូនទឹកនេះយ៉ាចាំគូសំតងបងប្អូននេះបាទទឹកខាងលើសំណង់បាទនេះបាទទីចំណងទៅលើស្ពានរបស់បងប្អូនមើលនេះខាងលើសំណង់នៃបាទសំណង់ទឹកអូដូនបៅបាទបងប្អូននេះគឺទិដ្ឋភាពនៅខាងលើសំណង់ទឹកនៅខាងលើសំណង់អូដូនបៅគឺបងប្អូនអ្នកស្រែក៏សប្បាយចិត្តហើយប៉ុន្តែបងប្អូនបាទតែមានទឹកមកបបោក្រាន់បាល់ដែរបងប្អូនហើយគឺសំណង់ទឹកអូដូនបៅបាទលើសំណង់បងប្អូនទឹកកម្ពស់29ម៉ែត្របងប្អូនបាទនេះគឺដាក់ទៅនេះខ្ញុំថាតើគេនឹងកម្ពស់ពីកន្លែងក្រោមអាងនោះមកស្ទងប្រហែលជា2 3ម៉ែត្រពីគ្នាដែរបងកម្ពស់ទឹកកម្ពស់ខុសគ្នាបើបើកទៅទាំងអស់នេះកប់បងប្អូននេះគឺទៅលេខខាងក្រោមមកបើទឹកបើបើកទៅបងប្អូនអាចលេខខាងក្រោមបាទទឹកសំណង់ធំដែរបងប្អូនបាទទឹកទឹក
ពពោះទឹករៀងនេះដែរបាទជិះខ្ញុំដើរមើលខាងលើនេះគឺមួយជួរបាទខាងលើសំណង់បងប្អូនបាទខាងនេះហ่ะក្រោមស្ថានភាពនៅខាងលើសំណង់លោតចំមួយសិនបាទនេះដើរមើលសិនបងប្អូនដើរមើលទស្សនវិជ្ជាបងប្អូនមើលខាងលើសិនអខាងនេះគឺអត់មានបងកើតឧស្សាហ៍ទៅជ្រៅពេកខាងលើនេះជ្រៅពេកបាទនេះបងប្អូនទឹកនៅខាងលើបាទនេះបាទនេះគឺសំណង់អូដុនពៅដែលស្ថិតនៅក្នុងឃុំក្ដលតាហែនស្រុកបវលខេត្តបាត់ដំបងបងប្អូនក៏ចង់ដឹងពីស្ថានភាពទឹកនៅខាងលើខាងលើមិនថាបងប្អូនទាំងក្នុងនិងក្រៅប្រទេសទេឃើញថាគេថតផ្សាយថាទឹកលិចទឹកលិចនៅខាងខេត្តបាត់ដំបងខេត្តពោធិ៍សាត់ខេត្តបាទស្ទឹងត្រែងកំពង់ធំព្រះវិហារទីមានចៃថាមិនឲ្យអត់មានអីទេបងប្អូនទីមានចៃនៅនឹងថ្កល់ឡើយទេហើយខេត្តបាត់ដំបងបងប្អូនគឺទឹកហូរទៅខាងបាត់ដំបងទៅទីមានចៃហ្នឹងបងប្អូនបាទជិះឡានទៅលើវិញសិនអរនេះផ្លាកក៏សួងធនធានទឹកអូតូនិយមគម្រោងជួសជុលបាទផ្នែកខាងមុខខាងក្រោយសំណង់ទ្វារទឹកប្រហែលហោះថាទ្វារទឹកប្រហែលគាត់អូនបើបងប្អូនណាបាទឥឡូវយើងដើរទៅមើលខាងលើទៅអូគាត់ឃើញមានក្រសួងគេចុះមកមើលច្រើនតើបងប្អូនខាងក្រសួងនេះកំពស់ទឹកបងប្អូនកំពស់ទឹកអូអានេះដល់33ម៉ែត្របាននេះទឹកខាងនៅខាងលើពោះខុសគ្នា2ម៉ែត្រដែរបងប្អូនពោះពោះដែរខុសគ្នា2ម៉ែត្រដែរចឹងតែឃើញខាងស្ទូងទុនទុនទឹកបាត់ចុះមកមើលតែនៅខាងនោះបងប្អូនខាងនៅខាងនោះដែរអញ្ចឹងមើលកម្ពស់ទឹកសិនបងប្អូនបាននេះកម្ពស់ទឹក29ម៉ែត្របងប្អូននេះបាទទឹក29ម៉ែត្របងប្អូនឃើញនេះខ្ញុំស៊ូមមើលបាននេះខាងលើហើយសិតតែកំតិចកំទីឈើបងប្អូននេះបាទតាំងពីឈើពីពងអាស័យអញ្ចឹងចាំអត់ខាងលើបងប្អូនហើយទៅវិញសិនបានទេចាស្មានតែអត់បានវិញទៅវិញទេទៅវិញហើយអូបានត្រីមួយហាវាមកលេងវិញអូវាមកលេងវិញអរគុណបងហើយជាគាត់ស្ដាប់អត់បានបងប្អូនបាទអញ្ចឹងវីដេអូខ្ញុំមិនចាប់តែត្រីបងប្អូនបាទជួបចាំបាទអេមើលស៊ុយត្រៃចឹងតើប្រចាំបងប្អូនកំពុងស៊ុយត្រៃបែបបានហ្នឹងនោះបានកំពុងស៊ុយត្រៃបែបបានអូបានមែនបាទមកត្រៃឆ្លាំងដែរបងបងប្អូនចង់ស៊ុយត្រៃឆ្លាំងស៊ុយបាននោះThank you.
អញ្ចឹងវីដេអូខ្ញុំគឺបញ្ចប់តែត្រឹមនេះបងប្អូនបាទនេះនេះកម្ពស់ទឹក29ម៉ែត្របងប្អូនមាន29ម៉ែត្រ9ម៉ែត្របាទចុះវីដេអូខ្ញុំបញ្ចប់តែត្រឹមនេះបងប្អូនជួបខ្ញុំបាទនៅវីដេអូក្រោយជាបន្តទៀតពេលនេះបាទខ្ញុំបាទសូមអរគុណបាទសូមជម្រាបលា